ងគ្នានៅទីរួមខេត្តបាត់ដំបងដែលយើងផ្ដល់ជូននៅទីសបារីឌីជួបជាមួយអ្នកកម្ពុជាដែលគ្រយូលបីដើម្បីជាច្រើនរូបព្រោះថានៅក្នុងថ្ងៃនេះដែរបងអូហូយអ្នកគ្រយូលបីដើម្បីគឺថាលក្ខណៈថាយើងដឹងមកក្នុងតើបងចា bỏ bóng đang bắt bóng cứ như một cái bóng cái sao đó đấy mà nhìn nó mà cái game bắn chuột ơi một cái nó មិនយកតកតាយកលេខបាន 100,000 បាទបាទសល់មួយបាទទៅលេខបានទៅកន្លែងតែនេះអីចាឯងទៅគេបានមកបានតកតាមួយទៅគេបានតកតាមួយបានណាមកបាទសិរកម្មសិលេងមិនដែរណាសិរកម្មសិលេងមិនណាមកបាយមួយយកមួយបាយមួយយកមួយទៅយកមកដែរណាទៅណា